សូមជម្រាបសួរទូរទស្សនិកជនជាទីមេត្រីនេះគឺជាកម្មវិធីបណ្ដាញខ្មែរតែមួយវ៉ាន់ខ្មែរ Network ផ្សាយប្រចាំសប្តាហ៍ចេញពីប្រទេសកម្ពុជានាងខ្ញុំកុងកូម៉ែនសូមជូនមេតិការព័ត៌មានសំខាន់ៗដែលកើតមានឡើងក្នុងសប្តាហ៍នេះនាយករដ្ឋមន្ត្រីចូលរួមកិច្ចប្រជុំកំពូលអាស៊ាននៅឡាវក្របបែកទូកណ្ដាលរាជធានីរបួស4នាក់កូនប្រុសច្បងនាយករដ្ឋមន្ត្រីប្រតិកម្មមេធាវីអាមេរិកផ្សាយព័ត៌មានមិនពិតទូទាំងសកម្មជនព័ត៌មានទស្សនាមានដូចតទៅនេះនាយករដ្ឋមន្ត្រីកម្ពុជាបានចូលរួម3ថ្ងៃក្នុងដំណើរការប្រជុំកំពូលអាស៊ានក្នុងក្រុងវៀងច័ន្ទនៃប្រទេសឡាវប្រធានាធិបតីសហរដ្ឋអាមេរិកនិងមេដឹកនាំពិភពលោកដទៃទៀតមកពីប្រទេសចិនអូស្ត្រាលីជប៉ុនកូរ៉េខាងត្បូងឥណ្ឌាអង្គការសហប្រជាជាតិក៏បានអញ្ជើញមកប្រទេសឡាវដើម្បីចូលរួមក្នុងកិច្ចប្រជុំពាក់ព័ន្ធជាមួយនឹងមេដឹកនាំទាំង10នៃប្រទេសអាស៊ាននេះផងដែរកិច្ចប្រជុំកំពូលអាស៊ានប្រចាំឆ្នាំនឹងពិនិត្យឡើងវិញនៅកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យនៃសសរស្តម្ភសហគមន៍អាស៊ានទាំង3សហគមន៍នយោបាយនិងសន្តិសុខអាស៊ានសហគមន៍សេដ្ឋកិច្ចអាស៊ាននិងសហគមន៍សង្គមនិងវប្បធម៌អាស៊ានថ្នាក់ដឹកនាំអាស៊ាននិងបណ្ដាប្រទេសនៃដៃគូសន្ទនានិងពិភាក្សាលើកិច្ចសហប្រតិបត្តិការលើវិស័យដ៏ទូលំទូលាយដោយមានគោលបំណងសម្រេចឲ្យបាននៅគោលដៅជាងមុនថែមទៀតនៃការអភិវឌ្ឍសេដ្ឋកិច្ចក៏ដូចជាបញ្ហាពាក់ព័ន្ធលើវិស័យសន្តិសុខនៅក្នុងតំបន់និងក្រៅតំបន់ដូចជាសន្តិសុខលំហសមុទ្រភេរវកម្មការផ្លាស់ប្ដូរអាកាសធាតុនិងបញ្ហាផ្សេងៗទៀតនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានិងថ្នាក់ដឹកនាំអាស៊ានដទៃទៀតបានចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍អាស៊ានស្តីពីអាស៊ានមួយដែលជាការឆ្លើយតបរបស់អាស៊ានទៅនឹងគ្រោះមហន្តរាយជាផ្នែកមួយនៅក្នុងតំបន់និងក្រៅតំបន់ក្នុងដំណើរចូលរួមកិច្ចប្រជុំនៅប្រទេសឡាវនោះផងដែរសម្ដេចតេជោសែនបានជួបពិភាក្សាទ្វេភាគីជាមួយប្រធានាធិបតីនាយករដ្ឋមន្ត្រីនិងប្រមុខគណៈប្រតិភូនៃប្រទេសមួយចំនួនផងដែរទូទាំងសនិកជនដំណើរការចុះឈ្មោះបោះឆ្នោតក្នុងបញ្ជីថ្មីបានប្រព្រឹត្តទៅយ៉ាងរលូននិងមិនមានសកម្មភាពរារាំងណាមួយបានបង្អាក់ដំណើរការនោះទេគិតរហូតមកដល់ថ្ងៃទី6កញ្ញាក្នុងសប្តាហ៍នេះចំនួនមនុស្សដែលបានចុះឈ្មោះបោះឆ្នោតបានកើនឡើងដល់ 9,977,433 នាក់ហើយសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវគេមើលឃើញថាគឺបានអញ្ជើញចុះឈ្មោះនៅថ្ងៃដំបូងក្នុងក្រុងតាខ្មៅខេត្តកណ្ដាលនិងសម្ដេចបានអំពាវនាវឲ្យប្រជាពលរដ្ឋគ្រប់អាយុអញ្ជើញចូលរួមចុះឈ្មោះបោះឆ្នោតគ្រប់គ្នាមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិមួយចំនួនក៏ត្រូវគេមើលឃើញថាគឺបានធ្វើដំណើរចុះឈ្មោះតាមឃុំសង្កាត់មូលដ្ឋានរស់នៅរៀងៗខ្លួនផងដែរការចុះឈ្មោះក្នុងបញ្ជីថ្មីសម្រាប់ការបោះឆ្នោតឆ្នាំ2017និងឆ្នាំ2018នេះគឺជាលើកដំបូងហើយដែលបានធ្វើតាមបច្ចេកវិទ្យាទំនើបដែលកម្ពុជាមិនធ្លាប់មានឡើយក្នុងអាណត្តិមុនការចុះឈ្មោះក្នុងបញ្ជីថ្មីដើម្បីការបោះឆ្នោតនឹងប្រព្រឹត្តទៅរយៈពេល90ថ្ងៃគឺចាប់ពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2016ទេសនិកជនកំពុងតាមដានកម្មវិធីបណ្ដាញខ្មែរតែមួយក្រសួងការពារជាតិបានប្រតិកម្មតបទៅវិញចំពោះការរិះគន់របស់មេដឹកនាំគណៈបកសង្គ្រោះជាតិការហោះហើរឧទ្ធម្ភាគចក្រយោធានិងការចល័តកងទ័ពជើងទឹកនិងជើងគោកគួររំលឹកថាប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីកាលពីថ្ងៃទី31សីហាគ្រាដែលមានការចល័តការហោះហើរឧទ្ធម្ភាគចក្រយោធានិងការចល័តកងទ័ពជើងទឹកនិងជើងគោកក្នុងរាជធានីបានសរសេរថាអំពើនោះគឺហាក់ដូចជាមានបំណងគំរាមកំហែងគណៈបកសង្គ្រោះជាតិសេចក្តីប្រកាសព័ត៌មានរបស់អ្នកនាំពាក្យក្រសួងការពារជាតិបានទាត់ចោលការចោទប្រកាន់នេះនិងបានបញ្ជាក់មកវិញថាការវឹកវើគឺជាភារកិច្ចចាំបាច់មិនអាចខ្វះបានក្នុងការកសាងកងយុទ្ធពលខេមរៈភូមិន្ទដើម្បីពង្រឹងសមត្ថភាពប្រយុទ្ធការពារបូរណភាពទឹកដីសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិដដែលនៅបានបញ្ជាក់ទៀតថាប្រការនេះគួរតែត្រូវបានលើកទឹកចិត្តពីអ្នកនយោបាយដែលមានឆន្ទៈស្នេហាជាតិពិតប្រាកដសេចក្តីប្រកាសព័ត៌មានបាននិយាយរិះគន់មកវិញថាអ្នកនយោបាយមួយចំនួនពេលឃើញកងទ័ពប្រឹងប្រែងវឹកហាត់ពង្រឹងសមត្ថភាពរបស់ខ្លួនដើម្បីការពារជាតិមាតុភូមិមិនជួយគ្រប់គ្រងនិងលើកទឹកចិត្តនោះទេប៉ុន្តែបែរជាចោទថាគំរាមកំហែងនិងបំផិតបំភ័យខ្លួននោះទៅវិញ សេ
សេចក្តីប្រកាសព័ត៌មានរបស់អ្នកនាំពាក្យក្រសួងការពារជាតិបានច្រានចោលនៅការចោទប្រកាន់ការបំផិតបំភ័យនិងបានថ្កោលទោសយ៉ាងម៉ឺងម៉ាត់ចំពោះជនទាំងឡាយណាដែលមានចេតនាបង្ខូចកិត្តិយសកងយុទ្ធពលខេមរៈភូមិន្ទដែលកំពុងប្រកាន់តួនាទីអព្យាក្រឹតរបស់ខ្លួនក្នុងកិច្ចការពារបូរណភាពទឹកដីនិងរាជរដ្ឋាភិបាលស្របច្បាប់ទូទស្សនិកជនគណៈបកសង្គ្រោះជាតិកំពុងស្វែងរកការជួយអន្តរាគមន៍ពីបណ្ដាស្ថានទូតបរទេសក្នុងរាជធានីភ្នំពេញជាពិសេសប្រទេសជាហត្ថលេខីនៃកិច្ចព្រមព្រៀងក្រុងប៉ារីសដើម្បីការដាក់សម្ពាធមកលើរាជរដ្ឋាភិបាលជួយធ្វើយ៉ាងណាឲ្យលោកសំរងស៊ីវិលមកកម្ពុជាវិញដោយរួចផុតពីការផ្ដន្ទាទោសតាមផ្លូវតុលាការមន្ត្រីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានថ្លែងចំអកវិញថាកិច្ចប្រឹងប្រែងនេះគឺនឹងមិនបានសម្រេចនោះទេដោយសារតែបរទេសមិនអាចលូកលាន់ដល់កិច្ចការផ្ទៃក្នុងរបស់កម្ពុជាបានឡើយកិច្ចប្រឹងប្រែងរកការជួយអន្តរាគមន៍នេះគឺបានឲ្យដឹងតាមរយៈការធ្វើសន្និសីទកាសែតរបស់មន្ត្រីគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងក្នុងថ្ងៃទី2កញ្ញាសប្តាហ៍នេះតាមរយៈការរៀបចំដាក់ញត្តិទៅកាន់ស្ថានទូតបណ្ដាប្រទេសជាហត្ថលេខីនៃកិច្ចព្រមព្រៀងក្រុងប៉ារីសលោកសុកអេសានបានបញ្ជាក់ថាកិច្ចព្រមព្រៀងនេះគឺនៅពេលណាដែលមានការរំលោភដល់អធិបតេយ្យភាពឯករាជ្យភាពនិងបូរណភាពទឹកដីពីខាងក្រៅមកដែលធ្វើឲ្យប៉ះពាល់ដល់បូរណភាពទឹកដីនិងឯករាជ្យភាពរបស់កម្ពុជាដែលជារដ្ឋមិនអាចបំបែកបានលោកសុកអេសានបានដាក់សំណួរមកវិញថាតើឥឡូវមាននរណាមកឈ្លានពានកម្ពុជាតើមាននរណាមករំលោភលើកម្ពុជាដូច្នេះមិនអាចមានករណីនឹងកើតឡើងនោះទេលោកនិយាយថាការនិយាយនោះគឺខុសទិសដៅនិងក៏មិនត្រូវនឹងសមត្ថកិច្ចនៃកិច្ចព្រមព្រៀងក្រុងប៉ារីសដែរទូទស្សនិកជនគណៈបកសង្គ្រោះជាតិបានកែអ្នកគាំទ្រក្នុងថ្ងៃរៀបចំដាក់ញត្តិទៅស្ថានទូតបរទេសដែលប្រញាប់ឲ្យសមត្ថកិច្ចរៀបចំការប្រុងប្រយ័ត្នសណ្ដាប់ធ្នាប់ការប្រុងប្រយ័ត្ននេះគឺក្រោយកម្ពុជាមានបទពិសោធន៍ជួចចត់កាលពីឆ្នាំ2013ដែលការកេណ្ឌមនុស្សដូចគ្នានេះគឺបានដាក់សម្ពាធជាខ្លាំងលើការថែរក្សាសុវត្ថិភាពនិងសន្តិសុខកាលពីឆ្នាំ2013គណៈបកសង្គ្រោះជាតិបានប្រើសកម្មភាពជួបជុំគ្នាបន្តិចម្ដងរហូតបង្កឲ្យអ្នកចូលរួមមានការខឹងសម្បារនិងបញ្ឆេះកំសួលធ្វើបាតុកម្មបណ្ដេញរាជរដ្ឋាភិបាលស្របច្បាប់ដែលជាប់ឆ្នោតក្រោយខែកក្កដាឆ្នាំ2013អំពើហិង្សាគ្រានោះគឺបានបណ្ដាលឲ្យមានមនុស្សស្លាប់និងអ្នករងរបួសជាច្រើនផងដែរប៉ុន្តែក្រោយការសម្រុះសម្រួលឲ្យគណៈបកសង្គ្រោះជាតិបានទទួលតំណែងសំខាន់ខ្លះក្នុងស្ថាប័នរដ្ឋសភាបាតុកម្មក៏បានបញ្ចប់ទៅវិញក្នុងការចាត់វិធានការរារាំងការទប់ស្កាត់មិនឲ្យមានអំពើហិង្សានិងចលាចលវិលត្រឡប់មកសារជាថ្មីសមត្ថកិច្ចក្នុងសប្តាហ៍នេះគឺបានដាក់របាំងតាមកន្លែងខ្លះនៅក្បែរគណៈបកសង្គ្រោះជាតិដែលបង្កឲ្យមានការកកស្ទះចរាចរណ៍មន្ត្រីអ្នកនាំពាក្យនគរបាលជាតិលោកឧត្តមសេនីយ៍ឯកសារ៉ាន់កំសត់បានថ្លែងថាមូលហេតុបិទផ្លូវត្រង់ទីតាំងគណៈបកសង្គ្រោះជាតិនៅព្រឹកថ្ងៃទី5កញ្ញាគឺដោយសារតែកិច្ចការពីសន្តិសុខជាតិនិងមន្ត្រីអាជ្ញាធរបានថ្លែងសុំរកការយោគយល់ពីប្រជាជនអ្នកធ្វើដំណើរទោះបីជាយ៉ាងណាក៏ដោយការដាក់របាំងរក្សាសន្តិសុខកាលពីថ្ងៃទី5កញ្ញាមិនបានរារាំងអ្នកនយោបាយគណៈបកសង្គ្រោះជាតិដែលយកញត្តិដាក់តាមស្ថានទូតនោះទេនៅថ្ងៃដដែលនោះស្ថានទូតបរទេសដែលជាគោលដៅនៃការដាក់ញត្តិត្រូវគេមើលឃើញមន្ត្រីគណៈបកសង្គ្រោះជាតិបានយកញត្តិដាក់គ្រប់ទាំងអស់ដើម្បីរកការជួយធ្វើអន្តរាគមន៍នាយករដ្ឋមន្ត្រីខ្មែរសម្ដេចតេជោសែនបានបញ្ជាក់ជំហរនិងមានប្រសាសន៍បិទច្រកការទូតទាំងអស់នាពេលថ្មីចុងក្រោយនេះដោយមិនឲ្យមានការធ្វើអន្តរាគមន៍លើរឿងលោកសំរងស៊ីដែលតុលាការបានដាក់ទោសនោះឡើយទូទស្សនិកជនក្របបែកមួយក្របត្រូវបានជន់មិនស្គាល់មុខបំទុះនៅកណ្ដាលរាជធានីភ្នំពេញដែលបណ្ដាលឲ្យមនុស្សយ៉ាងហោច4នាក់បានរងរបួសករណីបំទុះក្របបែកនេះគឺបានកើតឡើងនៅយប់ថ្ងៃទី6កញ្ញានៅចំណុចផ្លូវ163សង្កាត់បឹងកេងកងទី3ខណ្ឌចំការមនគឺនៅក្រោយមួយថ្ងៃដែលគណៈបកសង្គ្រោះជាតិមិនអាចសម្រេចគម្រោងកែអ្នកគាំទ្រដង្ហែញ៉ាត់កម្លាំងសមត្ថកិច្ចកំពុងស្រាវជ្រាវនៅទីតាំងនិងក្បែរកន្លែងបំទុះក្របបែកនិងបានពិនិត្យមើលកាមេរ៉ាសុវត្ថិភាពដែលបានថតសកម្មភាពទាំងនោះផងដែរតាមរយៈវីដេអូជនសង្ស័យម្នាក់បានជិះម៉ូតូ Max Dream
នឹងបានទម្លាក់ក្របបែកនៅលើផ្លូវស្របពេលដែលរថយន្តមួយគ្រឿង ម៉ាក Lexus RX 400 ជនរងគ្រោះ 4 នាក់ក្នុងនោះ 2 នាក់គឺនៅក្នុងរថយន្តនិង 2 នាក់ផ្សេងទៀតគឺធ្វើដំណើរតាមផ្លូវថ្នល់បានរងរបួសដោយសារអំបែងក្របបែកផ្លែទៀបដែលផលិតនៅសហរដ្ឋអាមេរិកក្នុងចំណោមជនរងគ្រោះទាំង 4 រួមមានជនបរទេស 2 នាក់ក្នុងនោះម្នាក់ជាជនជាតិឥណ្ឌានិងម្នាក់ទៀតជាជនជាតិវៀតណាមសមត្ថកិច្ចខណ្ឌចំការមនបានសន្និដ្ឋានក្នុងជំហានដំបូងថាករណីបំទូក្របបែកនេះគឺអាចជាការចង់បង្កចលាចលក្នុងសង្គមប៉ុន្តែមិនមានបំណងចង់សម្លាប់មនុស្សនោះឡើយពីព្រោះតែនៅចម្ងាយក្បែរកន្លែងកាត់ហេតុប្រមាណជា30ម៉ែត្រគេឃើញមានពិធីបុណ្យមួយដែលមានមនុស្សជួបជុំគ្នាច្រើននាពេលនោះចំណែកកន្លែងជនសង្ស័យបំទូក្របបែកបែរជាធ្វើនៅឆ្ងាយពីពិធីបុណ្យដែលមានមនុស្សជួបជុំគ្នាច្រើននោះទៅវិញទូទស្សនិកជនកំពុងតាមដានកម្មវិធីបណ្ដាញខ្មែរទី1ក្រសួងទេសចរបានជូនដំណឹងថាគឺនឹងមានបាតុភូតធម្មជាតិអច្ឆរិយៈមួយនៅតំបន់សៀមរាបអង្គរដោយនឹងមានព្រះអាទិត្យរះចំកណ្ដាលកំពូលប្រាសាទអង្គរវត្តនារយៈពេលជិត2សប្តាហ៍ទៅមុខទៀតនេះសេចក្តីជូនដំណឹងរបស់ក្រសួងទេសចរបានអំពាវនាវឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិទាំងអស់ចូលទស្សនាព្រះអាទិត្យដែលនឹងរះចំកណ្ដាលកំពូលប្រាសាទអង្គរវត្តដែលបាតុភូតដ៏អច្ឆរិយៈនេះគឺនឹងកើតមានឡើងនៅថ្ងៃទី23ខែកញ្ញាឆ្នាំ2016ខាងមុខនេះក្រសួងទេសចរបានឲ្យដឹងថាបាតុភូតនេះគឺនឹងកើតមានឡើងនៅចន្លោះវេលាម៉ោង4ទៅ6ព្រឹកដោយមានព្រះអាទិត្យរះឡើងចំកណ្ដាលកំពូលប្រាសាទអង្គរវត្តនិងជាបាតុភូតធម្មជាតិដ៏មហស្ចារ្យកម្រមានក្រសួងទេសចរបានអំពាវនាវឲ្យភ្ញៀវជាតិនិងអន្តរជាតិទាំងអស់អញ្ជើញចូលរួមទស្សនានិងផ្ដិតយកទិដ្ឋភាពដ៏មហស្ចារ្យនោះឲ្យបានច្រើនកកកដើម្បីជួយផ្សព្វផ្សាយព័ត៌មាននោះទៅកាន់ពិភពលោកយោងតាមទ្រឹស្ដីវិទ្យាសាស្ត្រនៅថ្ងៃទី23កញ្ញារៀងរាល់ឆ្នាំផ្ទៃរាបនៃអេក្វាទ័ររបស់ផែនដីគឺបានធ្វើដំណើរឆ្លងកាត់ចំណុចកណ្ដាលរបស់ព្រះអាទិត្យដែលបាតុភូតនេះគឺមានយ៉ាងហោច2ដងក្នុងមួយឆ្នាំគឺនៅថ្ងៃទី20មិនិនានិងថ្ងៃទី23កញ្ញាព្រឹត្តិការណ៍នោះគឺបាននាំឲ្យមានវេលាយប់និងថ្ងៃស្មើគ្នាដែលជាភាសាអង់គ្លេសហៅថា Equinox បាតុភូតចម្លែកនោះហើយគឺបានធ្វើឲ្យកំពូលប្រាសាទអង្គររបស់កម្ពុជាដែលស្ថាបនាដោយស្ថាបត្យករកំពូលរបស់ខ្មែរជំនាន់ដើមតែងធ្វើឲ្យទេសចរបរទេសស្ងាយសរសើរមិនដាច់អំពីកម្ពុជារហូតមកទល់នឹងបច្ចុប្បន្ននេះទូទស្សនិកជនសមត្ថកិច្ចអន្តរប្រវេសន៍បានឃាត់ខ្លួនជនបរទេសសង្ស័យរស់នៅខុសច្បាប់ចំនួន27នាក់ក្នុងសប្តាហ៍នេះក្នុងចំណុចផ្សេងៗគ្នាក្នុងរាជធានីភ្នំពេញក្នុងការឃាត់ខ្លួនមួយកន្លែងក្នុងភូមិត្រពាំងថ្លឹងក្នុងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យជនសង្ស័យវៀតណាម8នាក់ត្រូវគេរកឃើញនៅចំណុចផ្ទះលេខ20និងផ្ទះលេខ26ផ្លូវ40ក្នុងភូមិត្រពាំងថ្លឹងនោះជនសង្ស័យវៀតណាមទាំង8នាក់នេះគឺមានការលិខិតឆ្លងដែននិងមានទឹកតការអ៊ីចំនួន3នាក់ប៉ុន្តែគ្មានសិភៅការងារដោយឡែកមនុស្សចំនួន5នាក់ដែលគ្មានលិខិតឆ្លងដែនមានតែអត្តសញ្ញាណប័ណ្ណវៀតណាមត្រូវបាននាំខ្លួនយកមកអគ្គនាយកដ្ឋានអន្តរប្រវេសន៍ដើម្បីអនុវត្តទៅតាមនីតិវិធីករណីបង្ក្រាបមួយទៀតគឺបានធ្វើឡើងនៅថ្ងៃទី2កញ្ញាឆ្នាំ2016នៅតាមទីតាំងហាងកាត់សក់ខាងលិចផ្សារថ្មីស្ថិតនៅផ្លូវលេខ128សង្កាត់ផ្សារថ្មី2ខណ្ឌដូនពេញក្នុងប្រតិបត្តិការនោះសមត្ថកិច្ចបានឃាត់ខ្លួនបុរសម្នាក់និងស្ត្រីវៀតណាម18នាក់ក្នុងចំណោមនោះបុរសជនជាតិចិនម្នាក់ដែលជាជាងកាត់សក់មិនមានលិខិតឆ្លងដែនជនបរទេសទាំងអស់ត្រូវបានកម្លាំងជំនាញនាំខ្លួនទៅកាន់អគ្គនាយកដ្ឋានអន្តរប្រវេសន៍ដើម្បីចាត់ការទៅតាមនីតិវិធីលោកអ្នកនាងទៅនឹងបានទស្សនាសេចក្តីរាយការណ៍ព័ត៌មានសរុបប្រចាំសប្តាហ៍ជាបន្តទៅទៀតនេះគឺជាសេចក្តីរាយការណ៍នានាដទៃទៀតពីប្រទេសកម្ពុជាទូទស្សនិកជនកូនប្រុសច្បងនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតបានចាត់ទុកការផ្សព្វផ្សាយមួយអំពីរឿងក្តីតុលាការនៅក្រុង Los Angeles សហរដ្ឋអាមេរិកថាជាការផ្សព្វផ្សាយបំភាន់សាធារណមតិនៃដំណើរការនីតិវិធីតុលាការប្រតិកម្មរបស់លោកហ៊ុនម៉ាណែតគឺបានធ្វើក្នុងទំព័រ Facebook កាលពីថ្ងៃទី6កញ្ញាក្នុងសប្តាហ៍នេះសូមអញ្ជើញទស្សនាសេចក្តីរាយការណ៍
ដែលដកស្រង់ចេញពីកម្មវិធីអាប់ស្រាណេត ប៉ុន្មានថ្ងៃមកនេះការផ្សព្វផ្សាយមួយដោយមេធាវីអាមេរិកម្នាក់ឈ្មោះ Martin Sklar ដែលការពីបណ្ដឹងរបស់មន្ត្រីគណៈបកសង្គ្រោះជាតិលោកញាតិសវណ្ណារាបាននិយាយអះអាងអំពីជោគជ័យនៃការប្តឹងកូនប្រុសច្បងនាយករដ្ឋមន្ត្រី But we have won that first step. We succeeded in what we were trying to accomplish. មិនយើងបានឈ្នះហើយអាវគ្គទី1នោះគឺសំខាន់ណាស់ដូចថាយើងមានផ្លូវចកដើរទៅមុខទៀតណាអាវគ្គទី1ជាបឋមហ្នឹងយើងឈ្នះយើងត្រូវអបអរសាទរគ្នាយើង រឿងរ៉ាវដែលជាប់ពាក់ព័ន្ធក្នុងបណ្ដឹងតុលាការនេះគឺបន្ទាប់ពីព្រឹត្តិការណ៍នៃដំណើរទស្សនកិច្ចមួយរបស់បត្រាច្បងនាយករដ្ឋមន្ត្រីទៅកាន់ក្រុង Long Beach កាលពីខែមេសាឆ្នាំ 2016 បើទោះបីជាមានការគំរាមបាតកម្មប្រឆាំងពីសំណាក់ក្រុមគាំទ្រគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសនោះយ៉ាងណាក៏ដោយលោកហ៊ុនម៉ាណែតក្នុងដំណើរសាកសួរសុខទុក្ខខ្មែរក្នុងសហគមន៍នៅក្នុងភោជនីយដ្ឋានមួយក្នុងក្រុង Long Beach វេលាល្ងាចថ្ងៃទី9ខែមេសាឆ្នាំ 2016 លោកបានរងនឹងការបាញ់ស្ព្រេហឹលពីមនុស្សមិនស្គាល់អត្តសញ្ញាណស្របពេលដែលមានបរិសុទ្ធជនជាតិអាមេរិកម្នាក់បានសម្រុកមកស្កាត់ដំណើរដោយមិនមានការជូនដំណឹងជាមុននោះឡើយបរិសុទ្ធដែលសម្រុកព្យាយាមចូលកាត់ដំណើរនោះត្រូវគេស្គាល់អត្តសញ្ញាណថាគឺឈ្មោះ Paul Hayes ដែលអះអាងថាគាត់ចង់យកលិខិតមួយប្រគល់ជូនកូនប្រុសច្បងនាយករដ្ឋមន្ត្រីនៅក្នុងពេលបាញ់ស្ព្រេហឹលនោះមានសេចក្តីរាយការណ៍អំពីការរុញច្រានលោក Paul Hayes ស្របពេលដែលបត្រាច្បងនាយករដ្ឋមន្ត្រីក៏ត្រូវបានគេប្រញាប់ជួយសង្គ្រោះក្រោយការរងរបួសដោយសារតែស្ព្រេហឹលបាញ់ពីមនុស្សមិនស្គាល់អត្តសញ្ញាណនោះសេចក្តីរាយការណ៍បានឲ្យដឹងថាក្រោយមកក៏មានការចោទប្រកាន់ថាបរិសុទ្ធអាមេរិកកាំងដែលសម្រុកស្កាត់មុខដំណើររបស់លោកហ៊ុនម៉ាណែតនៅក្នុងពិធីនោះបានរងរបួសធ្ងន់និងគេបានចោទថាគឺជាអំពើរបស់អង្គរៈរបស់បត្រាច្បងសម្ដេចនាយករដ្ឋមន្ត្រីបណ្ដឹងមេធាវីរបស់លោកញាតិសវណ្ណារាបានចោទប្រកាន់លោកហ៊ុនម៉ាណែតពីបទធ្វើទរណកម្មនិងអំពើភេរវកម្មហើយបណ្ដឹងនេះបានប្តឹងទៅតុលាការក្នុងក្រុង Los Angeles របស់សហរដ្ឋអាមេរិកនៅថ្ងៃទី1ខែកញ្ញាឆ្នាំ 2016 មេធាវីលោក Martin Sklar បានផ្សព្វផ្សាយព័ត៌មានដែលនិយាយថាលោកហ៊ុនម៉ាណែតបានចាញ់ក្តីគ្រាដែលតុលាការអាមេរិកបានកោះហៅការស្ដាប់លើកដំបូងពីមេធាវីពាក់ព័ន្ធទាំងសងខាងនិងបានបង្គាប់ឲ្យមេធាវីការពារក្តីលោកមីសវណ្ណារានោះរកភ័ស្តុតាងបន្ថែមទៀតតាក់ទងទៅនឹងការចោទប្រកាន់លើកូនប្រុសច្បងនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាការបង្គាប់មេធាវីលោក Martin Sklar ដើម្បីរកភស្តុតាងជាច្រើនថែមទៀតនោះហើយបាននាំឲ្យមានការនិយាយអះអាងថាលោកហ៊ុនម៉ាណែតបានចាញ់ក្តីនិងមានការផ្សព្វផ្សាយព័ត៌មានមិនពិតជុំវិញបញ្ហានោះ Facebook របស់លោកហ៊ុនម៉ាណែតបានសរសេរបញ្ជាក់តបទៅវិញថាទង្វើនេះគឺជាការបំភាន់សាធារណមតិចំពោះដំណើរការនីតិវិធីរបស់តុលាការអប្សរាnetបានព្យាយាមសម្ភាសជាមួយនឹងមេធាវីនិងមន្ត្រីអាមេរិកជំនាញផ្នែកច្បាប់ការពារលោកហ៊ុនម៉ាណែតហើយនេះគឺជាចម្លើយរបស់លោកមេធាវី John Purcell ពីសហរដ្ឋអាមេរិកនិងអ្នកជំនាញច្បាប់អាមេរិកគឺលោក Christopher Barrett តាមរយៈកិច្ចសម្ភាសរបស់កញ្ញាយងខេមរា Good evening, Anthony John Purcell. First of all, I would like you to introduce yourself to the audience. My name is John Purcell. I'm an attorney based in Los Angeles, California. Anthony John Purcell, what is the procedural status of the case involving General Hun Manet? The procedural status of the case is as follows. The case is at a very beginning point. The judge is deciding whether it's appropriate to have jurisdiction over General Manet in the United States, in California. So that's basically where things stand jurisdictionally. The judge is at the very beginning of the case and is deciding whether jurisdiction is appropriate. So what did the U.S. court decide at the first hearing held on September 1st, 2016? There was a hearing on September 1st where the judge considered motions brought by both sides. On our side, we brought a motion to what's called quash service on the general, where we claim that service on the general in the United States, in order to have somebody have to respond to a lawsuit, you have to serve them with it. You have to give it to them personally. And our motion said that service was not appropriate on the general because the general never received
the papers from the process server and was never informed by the process server on that date that they were even trying to serve him with papers. We also moved to dismiss the case against the general because jurisdiction is not appropriate over the general in California. And that's because the general does not have sufficient contacts in California or in the United States for that matter for a lawsuit to proceed against him, especially the lawsuit that was filed against him in this matter. So how should the court decision be interpreted? Well, the way the court responded to our motions was to state that it thought it needed more information on 3 topics in order to decide the motions. One topic was whether the general was aware of the lawsuit before the attempted service on it. Another was the court wanted to know a little bit more about what happened in April when they tried to serve the judge with a lawsuit, serve the general with a lawsuit. And the third is it wanted to get more information about what types of contacts the general had with California. So the court's decision shows that the judge is still considering our motion to dismiss and still considering granting our motion to dismiss, but needed more information in order to make a decision. Attorney John, no one wins yet in this case? No, absolutely not. The case is at the very, very beginning, and we filed a motion to have the case against the general dismissed, and the judge is still considering that motion. And if the judge grants that motion, the general will win that case and that it'll be dismissed against him. But the plaintiffs are a long way off from anything they could possibly call an actual victory in the case. The judge just decided on September 1st that he needed to consider some more information before deciding our motion to have the case dismissed. Thank you very much. First of all, I would like you to introduce yourself to Of the course. audience. My name is Christopher Barris. I'm a U.S. Trial attorney. I'm based in Phnom Penh, Cambodia now. I'm a former prosecutor and government defense attorney from the United States. I've tried hundreds of civil and criminal cases in the U.S. courts. Attorney Chris, what procedure does the U.S. court follow when a tort claim is made against a foreign citizen? A case in the United States is initiated by the filing of a complaint, which contains allegations, solely allegations. No facts need to support it at the filing stage of the complaint. The first thing that the court in the United States has to determine is whether it has jurisdiction over the person named as the defendant in the complaint. Here, the defendant is General Manette, a Cambodian citizen. What jurisdiction means is authority. Does the court have the authority to compel a foreign citizen, again in this case General Manette, into its court to participate in litigation? Right now, the issue before the court is jurisdiction, and the court has yet to decide that issue. Last week, or rather 2 weeks ago, the plaintiff's attorney, Morton Sklar, Mr. Sklar, went to court. He asked the judge for help, essentially. It's the plaintiff's burden to establish jurisdiction. Mr. Sklar essentially went to the court and he told the judge, I don't have enough facts at this point to show the court that it has jurisdiction or authority to compel General Manette into this courtroom. And he asked the court for more time, essentially help in trying to gain those facts to do so. What is the procedural status of the case that involving with General Manette? Right. Well, again, at this point, a complaint has been filed against General Manette, naming him as the defendant in this litigation.
General Manette took the proper measure, and he filed a motion with the court to dismiss the case for lack of jurisdiction, which is really it's the threshold issue, and it's really the only issue that is in front of the judge at present to decide. I already told you that Mr. Sklar, the plaintiff's attorney, went to the court, talked to the judge on September 1st, and he, I'm paraphrasing this, but this is exactly what happened. He said, I don't have enough facts, Judge, to support jurisdiction. I can't show you that you have jurisdiction now based on what I have. He has no facts now. He has not presented any facts regarding the jurisdictional issue, and he's asked the judge to help him. How? By giving him more time to investigate, to discover these purported facts. Purported facts, maybe they exist, maybe they don't. I think they exist in his own mind. Isn't American court always accepting all cases? Well, I think the public has to understand that, again, when a complaint is filed, it need not contain a factual basis. It's very easy to file a complaint in federal or state court in the United States. It's simply allegations. They go to the clerk of the court who registers the complaint. There's no review of the factual basis. The judge is not involved at that point. The factual basis needs to be established, but that comes way far down in the procedural posture of this case. We're not anywhere near that point yet. So what do you think if American attorney involving in political issue? Well, any U.S. citizen, attorney or not, can have political views. The courtroom is not the best place to air those views. I think, when you're making public statements, for example, about what's happened in the courtroom, a court ruling, for example, or the procedural posture, status of a case, I think the attorney needs to stick to the facts, not misrepresent what was said or done in court, not misrepresent the procedural status of the case to the public. And I think private political views should be kept out of the process entirely. Sure, I don't know his involvement, of course. I just look at some of the statements that he's made, and he seems to be quite politically motivated in this prosecution. And he is essentially the prosecutor here because he did make the complaint on behalf of the plaintiff. Okay. Again, I think that has no place in the courtroom, and he should restrict his comments to what really happens in court. And I think that the U.S. judge would probably agree with me in that opinion. I heard that the plaintiff, Anthony, was quoted recently, which is said that the result of this order is that it will open the door to securing important information, disclosure from the Hun Sen government that has not been available before. So what do you think about this? Well, I think it's a misleading statement from the attorney. Number one, the Cambodian government is not involved in this case. They're not a party to the case that's going on now in California. They haven't been served process. They're a foreign sovereign. They have nothing to do with the issue that's before the court now, and that's simply jurisdiction. And that does not involve the government of Cambodia. It involves General Manette making a simple declaration that he has no physical assets like a house, a bank account, something of that nature in California, which covers the jurisdiction of this court. The same thing that the plaintiff, Anthony, told the Radio Free Asia that the order paved the way for the Cambodian government to either cooperate with the court or automatically lose the case. Well, again, the Cambodian government is not a party
to the case. It's not a defendant. It's not before the Cambodian government itself is not before the court, and the Cambodian government cannot be compelled to cooperate with the court for that reason, and for many other reasons. Yes. Number one is sovereignty. You're a sovereign state. You have no obligation. You cannot be compelled to participate in a litigation of this nature. But some others said that the police in California have opened a case into the allegation that the General Humanite bodyguard attacked the process, served the Polhe as he attempted to hand the court document to the Prime Minister's son, General Humanite, outside a Long Beach restaurant in April, 2016. Okay. So this opened case or what? There is no open criminal case against General Minette or anyone that may have been with him that night, his entourage, whether it was a bodyguard or a friend, an invited person at the event. There is no open criminal case. No one has been charged with a crime. I believe at the time of the incident, back in April 2016, that the police were called. They did what's called an incident report, which means they took statements from the process server in this case. I don't know who else they may have talked to, but the process server, if this was to be considered a criminal case, the process server is the victim, and the victim would have to be able to identify his attacker. From the reports I read, and again, I wasn't there, and I'm reading reports and statements from the process server himself. I saw him on YouTube, if you will. He was on YouTube moments after this alleged attack upon him, and he said that he was attacked from behind. So what does that tell you? He was unable to see who his attacker was, correct? He attributed the attack to men in black. I think there were a lot of people wearing more or less formal attire, suits, maybe black, blue suits. And then he's also attributed the attack to bodyguards of General Minette. But there's no factual basis to support it. If there was, the police most likely would have made an arrest right at that time, at that date. If he could have identified his attacker whoever it might have been, if this really happened the way he says, the police would have made an arrest right then and there at the time. ទូទស្សនិកជនជាបន្តទៅទៀតនេះគឺជាខ្សែភាពយន្តប្រវត្តិសាស្ត្រនៃយុទ្ធសាស្ត្រ Defeat បំបត្តិចលនាឧទាមខ្មែរក្រហមនិងបំបត្តិសង្គ្រាមស៊ីវិលទាំងស្រុងនៅក្នុងប្រទេសកម្ពុជាក្នុងភាគទី 2 សប្តាហ៍មុនអតីតមេដឹកនាំខ្មែរក្រហមលោកខៀវសំផននិងលោកស៊ុនសេនបានរងនឹងការបាតុកម្មវាយបណ្ដេញចេញពីភ្នំពេញកាលពីដើមទសវត្សរ៍ 1990 មុនការបោះឆ្នោតសកលខ្មែរក្រហមបានប្រើលេសចោទថាការដកខ្លួនពីការបោះឆ្នោតគឺដោយសារតែមានយួន 5 លាននាក់នៅក្នុងប្រទេសកម្ពុជាតើយុទ្ធសាស្ត្រ Defeat បានធ្វើយ៉ាងណាទៀតដើម្បីទប់ទល់នឹងឧបាយកលខ្មែរក្រហមនោះភាគជាបន្តទៅទៀតនេះទូទស្សនិកជននឹងបានជ្រាបអំពីសាក្សីដទៃទៀតដែលជាអតីតសម្ព័ន្ធមិត្តខ្មែរក្រហមបានរៀបរាប់ពីនយោបាយដែលពាក់ព័ន្ធ អតីតមន្ត្រីនៃក្រមចលនាតស៊ូកងទ័ពសៀនុនិយមរដ្ឋលេខាធិការក្រសួងការពិជាតិឯកឧត្តមទុំសម្បុរបានរំលឹកអំពីព្រឹត្តិការណ៍គ្រានោះសារឡើងវិញក្រោយព្រឹត្តិការណ៍ដែលមានបាតកម្មបណ្ដេញគណៈប្រតិភូខ្មែរក្រហមដឹកនាំដោយលោកខៀវសំផនចេញពីភ្នំពេញនោះក្រោយពីព្រឹត្តិការណ៍ខៀវសំផនដែលមានបាតកម្មប្រឆាំងខៀវសំផនហើយដែលមានការបាតុកិច្ចតិចតួចជាមួយខៀវសំផនហ្នឹងរៀងពេលនោះពួកគាត់ទៅមូលចេញពីភ្នំពេញពីវាំងវាចេញទៅវិញទាំងអស់ព្រោះហើយគំនិតខ្មែរក្រហមមិនដំបូងនឹកឃើញថាប្រមូលភាគីដែលធ្លាប់នៅក្នុង CGDK រដ្ឋបាលចម្រុះត្រីភាគីនោះនឹងនាំគ្នាត្រឡប់ថយក្រោយវិញដោយចោទថាភាគីខាងរដ្ឋកម្ពុជាទៅកម្ពុជានឹងអត់គោរពលើកិច្ចព្រមព្រៀងបាទអានោះដល់ផលរបស់ចំណលូរីដងឬពួកយូរ៉ាមិចមកហ្នឹងមិននៅទៅខ្មែរដាក់យូរ៉ាមិចនៅទៅខ្មែរឲ្យហ្នឹងពួកខ្មែរក្រហមវាមិនឲ្យចូលទៅឆែកទ័ពឆែកអីនៅលំវិញនៅទៅលំអីហ្នឹងអាហ្នឹងវាមិនដល់មានបញ្ហាទេ
ប៉ុន្តែថ្លៃក្រហមព្រឹកមួយគឺសម្ព័ន្ធកំភ្លេចថាគុណសម្បត្តិបានធ្វើសម្ព័ន្ធភាពជាមួយกับរបស់យើងជំនួយទៅហើយជាមួយរដ្ឋកម្ពុជាជួយទៅហើយដូចជាការដោះដូរគ្នារវាងតំណាងគណៈបកគុណសម្បត្តិនៅភ្នំពេញហើយនិងខាងគណៈបកប្រជាជនទៅនៅខាងជាគីខាងសេដ្ឋកិច្ចហើយគេហ៊ានតំណាងវិហារមកប្រចាំការនៅភ្នំពេញតំណាងវិហារទៅនៅខាងអូសមាជទៅនៅខាងរំចង់នោះបាទនៅតាមខ្ញុំចាំដូចជាមានលោកដល់ស្ដីព្រៀបតាន់ជាប្រធានរាជការសង្ឃមុនដំបងទៅនៅខាងនោះបាទនៅជាមួយនឹងការបិទច្រកមិនឲ្យខ្មែរក្រហមតាក់ទងនឹងហ៊ុនស៊ុនប៉ិចយុទ្ធសាស្ត្រឈ្នះរបស់ David បានបិទច្រកមិនឲ្យខ្មែរក្រហមមានការគ្រប់គ្រងจากអន្តរជាតិថែមទៀតនោះទេនៅលើឆាកអន្តរជាតិអតីតរបបរដ្ឋកម្ពុជាដែលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនបានធ្វើនយោបាយឲ្យសកលលោកប្រឆាំងនឹងក្រុមខ្មែរក្រហមនិងបានធ្វើឲ្យចលនានេះខ្វះការគ្រប់គ្រងពីពិភពលោកទាំងស្រុងដែលរូបភាពនេះហើយគឺបានផ្លាស់ប្ដូរទាំងស្រុងការដែលសហគមន៍អន្តរជាតិដែលធ្លាប់តែគ្រប់គ្រងខ្មែរក្រហមចំនួន11ឆ្នាំនៅឯអង្គការសហប្រជាជាតិកាលពីពេលមុននោះប្រែក្រឡាស់អស់រលីងដោយសារតែខ្វះការគ្រប់គ្រងពីសហគមន៍អន្តរជាតិជាពិសេសសហរដ្ឋអាមេរិកអតីតក្រុមចលនាតស៊ូនៅតាមទល់ដែនដែលទទួលជំនួយពីបរទេសពួកគេមិនដែលហ៊ានបង្ហាញរូបភាពខ្លួនឯងថាបានឬក៏កំពុងតែជាប់តាក់ទងនឹងចលនាក្រុមខ្មែរក្រហមនោះទេដោយសារតែពួកគេខ្លាចបរទេសបានដឹងជាពិសេសខ្លាចសហរដ្ឋអាមេរិកផ្ដាច់ការគ្រប់គ្រងនិងជំនួយដូច្នេះនយោបាយ David គឺបានធ្វើឲ្យក្រុមខ្មែរក្រហមឯកោជាអន្តរជាតិផងនិងកំពុងឲ្យឯកោពីក្រុមអតីតអ្នកតស៊ូតាមជ័យដែននោះផងទៀតដូច្នេះពេលនេះអ្វីដែលនៅសេសសល់តែមួយគត់ទៀតនោះគឺការធ្វើយ៉ាងណាបញ្ចប់សង្គ្រាមជាមួយខ្មែរក្រហមបញ្ចប់ការបង្ហូរឈាមនិងការនាំក្រុមខ្មែរក្រហមឲ្យវិលត្រឡប់មកចូលរួមរស់ក្នុងសង្គមជាតិនោះវិញក្រោយការធ្វើពហិការមិនចូលរួមការបោះឆ្នោតឆ្នាំ1993នោះមកសង្គ្រាមរវាងកងកម្លាំងទាហានកម្ពុជាដែលស្មោះត្រង់នឹងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនគឺនៅតែបន្តវាយប្រហារជាមួយនឹងទាហានព្រៃខ្មែរក្រហមពេលនោះពិភពលោកបានមើលឃើញថាវត្តមានកម្លាំងអ៊ុនតាក់ដែលមានចំនួនទាំងអស់ 16,000 នាក់គឺនៅតែមិនអាចធ្វើឲ្យកម្លាំងខ្មែរក្រហមបានវិលចូលរួមក្នុងសង្គមជាតិវិញបានឡើយក្រុមខ្មែរក្រហមបានយកលេសថាការដែលពួកគេបានដកចេញគឺដោយសារតែមានកម្លាំងវៀតណាមបង្កប់ចំនួន5លាននាក់ដែលពួកគេបានចោទថាមកជួយស្ដារស្ថានភាពបោះឆ្នោតខ្មែរក្រហមមានលេសច្រើនណាស់ពេលនោះខ្មែរក្រហមមានលេសចោទថាខាងវៀតណាមមិនទាន់ដល់អគ្រាន់តែខ្លាយខ្លួនទី1ទី2ទៀតខ្មែរក្រហមមានសង្ឃឹមថានឹងបញ្ចុះបញ្ចូលគូដៃដែលនៅខាងប្រទេសគីហ្នឹងដើម្បីត្រឡប់ដល់ថយពីពី SNC ដល់វាជា SNC ដូចជាដែលគាត់ទៅប៉ារីសនៅពីសុខវិមនៅប៉ារីសហ្នឹងត្រឡប់ទៅវិញហ្នឹងទៅចោទទៅថាខ្មែរក្រហមទី2ខាងកម្ពុជាមិនទទួលស្គាល់មិនគោរពទៅតាមអ្វីដែលគាត់ទៅប៉ារីសបានឲ្យគោរពទាំងអស់គ្នាសេចក្តីរាយការណ៍ពីអតីតឧត្តមសេនីយ៍យោធាដែលធ្លាប់តស៊ូនៅតាមទល់ដែននិងក្រោយមកបានចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជាគឺលោកឧត្តមសេនីយ៍ស៊ូកំសុនលោកបានថ្លែងថាចលនារណសេរីរួបរวมនៅតាមទល់ដែនដែលប្រឆាំងនឹងអតីតកងទ័ពចំនួនរដ្ឋកម្ពុជានោះបានសន្យាជាមួយក្រុមខ្មែរក្រហមថានឹងនាំពួកខ្មែរក្រហមចូលរួមក្នុងរដ្ឋាភិបាលថ្មីបើសិនជាពួកក្រុមតស៊ូបានឈ្នះឆ្នោតនៅឆ្នាំ1993ដល់ឆ្នាំ1994លោកឧត្តមសេនីយ៍ប៉ុលសរឿនបានទទួលភារកិច្ចស្នូលសំខាន់ក្នុងការចរចាដើម្បីអូសទាញពួកខ្មែរក្រហមជាពិសេសខ្មែរក្រហមនៅទិសភាគពាយព្យនៃប្រទេសកម្ពុជាដែលនៅពេលនោះក៏ស្របនឹងការរៀបចំមុខព្រួញធំនៃការវាយលុកដើម្បីដណ្ដើមយកក្រុងប៉ៃលិនដែលជាមូលដ្ឋានធ្វើជំនួញធំរបស់ក្រុមខ្មែរក្រហមនាពេលនោះផងដែរ
សាស្ត្រ Defeat ភាគទី4គឺនឹងមានបន្តនៅសប្តាហ៍ក្រោយទូទស្សនិកជនកម្មវិធីបណ្ដាញខ្មែរទី1ដែលមានរយៈពេល30នាទីនៅពេលនេះគឺបានឈានចូលមកដល់ទីបញ្ចប់ហើយកម្មវិធីបណ្ដាញខ្មែរទី1នឹងវិលត្រឡប់មកជួបលោកអ្នកនាងនៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលនៅពេលនេះនាងខ្ញុំគង់កូម៉ែនរួមទាំងសហការីសូមអរគុណសូមជម្រាបលា